ជីងជីងខ្លងសត្វពាហនៈឬទំនិញធំធំអាចរកទិញបាននៅក្នុង website ផ្សារភ្នំពេញឬ scan QR code នេះតោះបងបងដែលត្រូវការជីងធ្លងអេតចាយទំនិញធំធំខ្លងសត្វជ្រូកពពែអីហ្នឹងគឺប្រើប្រាស់ជីងនេះគឺត្រូវម៉ាច់តែម្ដងចាព្រោះទំហំវាធំចា1ម៉ែត្រការ៉េ4ជ្រុងចាហើយចំពោះសាច់ដែកជីវិញគឺសាច់ដែកផ្កាលេខ1ចាអត់ងាយកពិតកពៀតទេហើយងាយស្រួលតឡើងបងណាកុំបារម្ភចាខាងក្រុមការងារនៅផ្នែកវីដេអូនៃការដំឡើងជីវិញនឹងជូនចាចំពោះការដំឡើងគឺបងបងគ្រាន់តែដាក់ជើងទម្រទាំង4ជ្រុងឲ្យស្មើគ្នាហើយទាញខ្សែអគ្គិសនីចេញពីជើងមកក្បាលម៉ូទ័ររួចជាការស្រេចចាត្រូវការជំនួយនិងមានការប្រឹក្សាយោបល់ណែនាំជូនអតិថិជនរហូត